សួស្តីអនឡូនៅនាងជាទីមេត្រីនៅពេលនេះក៏សូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពជំងឺ Covid 19នៅក្នុងប្រទេសកម្ពុជាយោងទៅតាមក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានជម្រាបជូនដល់សាធារណជនឲ្យបានជ្រាបថានៅថ្ងៃទី3ខែធ្នូឆ្នាំ2020មានករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន4នាក់ពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍28វិជ្ជការនិងមិនមានអ្នកជាសះស្បើយថ្មីក្រសួងសុខាភិបាលសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានដូចខាងក្រោមកិត្តិកម្មម៉ោង 8:00 នាទីព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានចំនួនអ្នកជាសះស្បើយសរុបទូទាំងប្រទេសចំនួន304នាក់ស្មើនឹង 90.7% ធៀបទៅនឹងចំនួនអ្នកមានវីរុស COVID-19 ទាំងអស់នៅក្នុងចំនួននេះមានស្រី61នាក់និងបុរស243នាក់អ្នកមានវីរុស COVID-19 ចំនួន335នាក់ស្ត្រី76នាក់និងបុរស259នាក់អ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន26នាក់ស្ត្រី12នាក់និងបុរស14នាក់អ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញចំនួន5នាក់ស្ត្រី3នាក់និងបុរស2នាក់ករណីវិជ្ជមានវីរុស COVID-19 ចំនួន4នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិជ្ជការមានដូចខាងក្រោម COVID-19 បុរសជនជាតិខ្មែរអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅបរិយលឹមឈៀងហាក់សង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញជាបុគ្គលិកនៅហាងលក់កុំព្យូទ័រឈ្មោះ Dim Computer ផ្លូវព្រះសីហនុរាជធានីភ្នំពេញដែលត្រូវជាបងថ្លៃជាដូនមួយរបស់បុរសអាយុ23ឆ្នាំដែលបានរកឃើញមានវីរុស COVID-19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020កំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតស្ត្រីជនជាតិខ្មែរអាយុ32ឆ្នាំជាភរិយាបុរសអាយុ39ឆ្នាំខាងលើមានអាសយដ្ឋានស្នាក់នៅបរិយលឹមឈៀងហាក់សង្កាត់វាលស្បូវខណ្ឌច្បារអំពើរាជធានីភ្នំពេញដែលត្រូវជាបងប្អូនជីដូនមួយបុរសអាយុ23ឆ្នាំដែលបានរកឃើញវីរុស COVID-19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020កុមារាជនជាតិខ្មែរអាយុ3ឆ្នាំត្រូវជាកូនប្រុសបុរសអាយុ35ឆ្នាំខាងលើនឹងស្ត្រីអាយុ32ឆ្នាំខាងលើដែលមានអាសយដ្ឋានស្នាក់នៅបរិយលឹមឈៀងហាក់សង្កាត់វាលស្បូវខណ្ឌច្បារអំពើរាជធានីភ្នំពេញដែលត្រូវជាក្មួយប្រុសចាស់បុរសអាយុ23ឆ្នាំដែលបានរកឃើញវីរុស COVID-19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020ទី4គឺជនជាតិខ្មែរអាយុ22ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់ចក្រអង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញជាបុគ្គលិកហាងផេត្រូផ្លូវព្រះសីហនុជាអ្នកព្យាបាលប៉ះជាអ្នកប៉ះពាល់ជាមួយនឹងអ្នកជំងឺអាយុ21ឆ្នាំទៅផ្លូវព្រះសីបានចូលទៅហាងនោះដែរលទ្ធផលធ្វើតេស្តវត្ថុសំណាករបស់បុគ្គលទាំង4នាក់ខាងលើផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំពោះករណីអ្នកជាសះស្បើយសម្រាប់ថ្ងៃទី3ខែធ្នូឆ្នាំ2020គឺមិនមាននោះឡើយចាចឹងដូច្នេះផងដែរឃើញថាចំនួនអ្នកដែលមានវិជ្ជមានចេះតែកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃចំណែកឯអ្នកជាសះស្បើយក៏មិនទាន់មាននោះដែរសម្រាប់បងប្អូនប្រជាពលរដ្ឋទូទៅចាសូមបន្តរស់នៅធម្មតាតាមបែបគន្លងថ្មីដោយពាក់ម៉ាស់ក្នុងករណីចាំបាច់ជាពិសេសនៅក្នុងកាលៈទេសៈនេះចាសូមកុំដើរចេញទៅក្រៅផ្ទះបើមិនចាំបាច់តែបើអខានមិនបានពេលចេញដែរក៏ត្រូវពាក់ម៉ាស់ជាប់ជានិច្ចត្រូវលាងសម្អាតដៃជាមួយសាប៊ូនិងទឹកស្អាតឬក៏ជាមួយនឹងអាល់កុលឬក៏ទឹកជែលសម្រាប់លាងដៃឲ្យបានញឹកញាប់ដើម្បីកុំឲ្យចាដើម្បីចាកុំយកដៃដែលមិនបានលាងសម្អាតមកប៉ះពាល់ទៅលើមុខមាត់របស់ខ្លួននឹងត្រូវរក្សាសុវត្ថិភាពសង្គមចូលចាសូមកុំមានការជួបជុំកុះកកច្រើនលើសពី20នាក់បើសិនជាមានការជួបក្នុងចំនួនតិចជាង20នាក់ត្រូវអនុវត្តវិធានការសុខាភិបាលត្រឹមត្រូវដោយបានណែនាំជារឿយៗនិងរក្សាគម្លាតសុវត្ថិភាពបុគ្គលឲ្យលើសពី1ម៉ែត្រកន្លះឡើងទៅជាចាំបាច់
ពេលនេះក៏ជាដំណាក់កាលសំខាន់បំផុតដែលប្រជាជនទាំងអស់ចូលរួមសាមគ្គីគ្នាក្នុងការអនុវត្តវិធានការសុខាភិបាលដ៏មានសារៈសំខាន់នេះដើម្បីទប់ស្កាត់ការចម្លងរាលដាលក្នុងសហគមន៍ក្នុងទ្រង់ទ្រាយធំនិងដើម្បីបងប្អូនអាចបន្តការរស់នៅជាមួយនឹងអាចារ្យធម្មតាតាមបែបគន្លងថ្មីសូមកុំភ្លេចវីរុស COVID-19 ព្រោះវីរុស COVID-19 មិនទាន់ទៅណាឆ្ងាយពីយើងនៅឡើយទេហើយវីរុសដ៏កាចសាហាវនេះក៏មិនភ្លេចយើងដែរបើយើងធ្វើប្រហែសវីរុសនេះនឹងចាវិលលុកលើសរីរាង្គកាយរបស់យើងហើយដូច្នេះមានតែវិធីការពារខ្លួនឲ្យបានខ្ជាប់ខ្ជួនតាមការណែនាំខាងលើនេះដែលអាចជួយទប់ស្កាត់បានជាអតិបរមានៃការចម្លងពីបុគ្គលទៅបុគ្គលនៅក្នុងក្រុមគ្រួសារខ្លួននិងបុគ្គលចម្លងរាតត្បាតក្នុងសហគមន៍ទ្រង់ទ្រីធំប្រសិនជាបងប្អូនជាពលរដ្ឋមានបញ្ហាសុខភាពដែលសង្ស័យជាជំងឺ COVID-19 សូមរាយការណ៍ទៅក្រុមគ្រូពេទ្យជាបន្ទាន់ដែលសូមតេតងទូរស័ព្ទទាន់ហេតុការណ៍របស់ក្រសួងសុខាភិបាលលេខ115ដែលឥតគិតថ្លៃឬទំនាក់ទំនងក្រសួងសុខាភិបាលតាមលេខទូរស័ព្ទខាងក្រោមសុខាភិបាលចា៎ចា៎ខ្ញុំក៏សូមបញ្ចប់ចា៎ដោយសង្ខេបតទៅទៅនឹងចា៎បច្ចុប្បន្នភាព COVID-19 នៅក្នុងប្រទេសកម្ពុជាសរុបចា៎គិតត្រឹមថ្ងៃទី3ខែធ្នូឆ្នាំ2020គឺមានចំនួនអ្នកកើតថ្មី4នាក់ដែលជាចា៎ការឆ្លងនៅក្នុងសហគមន៍តែម្ដងចា៎ដូច្នេះសូមបងប្អូនចា៎រក្សានៃការប្រុងប្រយ័ត្នអនាម័យខ្លួនប្រាណនិងកុំលាតឲ្យឆ្ងាយចា៎ក្នុងឱកាសជួបជុំគ្នាដែលមានមនុស្សច្រើនចា៎ចា៎ចា៎នៅពេលនេះផងដែរពីឆ្នាំនេះខ្ញុំក៏សូមអរគុណសូមជម្រាបលាក្នុង